happening? Okay. ដាក់យូឆ្វាលដំណោះឆ្វាលដំណោះដើររត់មានអាយ៉ារត់ទៅមិនបានគេដាក់យូឆ្វាលដំណោះឆ្វាលដំណោះដើររត់មានអាយ៉ារត់ទៅមិនបានគេដាក់យូឆ្វាលដំណោះឆ្វាលដំណោះដើររត់មានអាយ៉ារត់ទៅមិនបានគេដាក់យូនេះគឺកោចង់ឲ្យមួយឆ្វាលអត់ជប់អត់ជប់តុលាជប់ជប់ផ្លាប់បាទហ្នឹងបាទព្រឹកមានអាចអត់មានអាចអត់ជប់តុលាជប់ជប់ផ្លាប់បាទហ្នឹងបាទព្រឹកមានអាចអត់មានអាចអត់ជប់តុលាជប់ជប់ផ្លាប់បាទហ្នឹងបាទព្រឹកមានអ
Cheek nak ini.